យើងថ្ងៃនេះនិយាយអំពីលីករបស់យើងដំណឹងសំខាន់សំខាន់មួយចំនួនដែលខ្ញុំសូមបង្ហើបបន្តិចបន្តិចទេមិនបង្ហាញសេចក្តីលម្អិតនៅពីក្រោយឆាកទាំងស្រុងទេដើម្បីរងចាំឲ្យក្រុមហ៊ុនលីកក៏ប្រកាសដោយខ្លួនគាត់ជាសាធារណៈនៅថ្ងៃទី30ខែធ្នូ2021អំពីលីក2022បានហើយថ្ងៃនេះដែរក៏នឹង preview ជូនទស្សនិកជនដែលជាពិសេសបងប្អូនដែលចូលចិត្តការកំសាន្តផ្សងសំណាងឯផ្សេងៗបាទ preview គូប្រកួតក្នុងក្រុមការ Premier League របស់អង់គ្លេសបាទហើយនឹងគូថៃនិងវៀតណាមដែរបាទហើយបងប្អូនអាចសាកល្បងផ្សងសំណាងនៅ FIFA 009ប៉ះសិនបាទបងប្អូនចូលចិត្តផ្សងសំណាងបាទ FIFA 009ជាកាស៊ីណូអនឡាញធំបំផុតនៅកម្ពុជានិងប្រកបដោយទំនុកចិត្តខ្ពស់បាទគឺជាកាស៊ីណូដែលមានមូលដ្ឋានច្បាស់លាស់បាទនៅប៉ៃលិនហើយការដាក់ប្រាក់ដកប្រាក់លឿនរហ័សបាទពុំមានការឈប់បោកប្រាក់ភូតភរកុហកអ្វីឡើយបាទបងប្អូនអាចសាកល្បងបាននៅ FIFA 009ចំពោះបងប្អូនដែលចូលចិត្តការកំសាន្តផ្សងសំណាងផ្សេងផ្សេងបាទអរគុណមហិន្ទ្របាទមហិន្ទ្រ DN បងសុំនិយាយពីលីកយើងឲ្យច្រើនតិចមកបាទកៅយិនបាទសុស្ដីបងបាទដារ៉ូសុស្ដីបាទសុស្ដីប្រូវីតបាទហ្នឹងហើយតទៅនឹងលីករបស់យើងខ្ញុំនឹងនិយាយជូនបងប្អូនខ្ញុំសុំបង្ហើបចំណុចសំខាន់សំខាន់មួយចំនួនប៉ុន្តែខ្ញុំសុំលក្ខការមិនទំលាយ 100% ទេអំពីផែនការក៏ដូចជាការសម្រេចនៅក្នុងលីកកំពូលរបស់យើង2022បាទដើម្បីរក្សាសិទ្ធិរក្សាការគោរពចំពោះក្រុមហ៊ុនលីកបាទលោកសាទុលោកសាទុស៊ីសៃតូបាទគាត់បានជួបប្រជុំជាមួយខ្ញុំហើយនឹងមីឌាមួយចំនួនតូចបាទគាត់ប្រាប់ឲ្យដឹងអំពីផែនការអំពីចំនួនក្លឹបអំពីចំនួនការប្រកួតអំពីចំនួនពានរង្វាន់អំពីលក្ខខណ្ឌផ្សេងផ្សេងនៅក្នុងលីកកំពូលកម្ពុជារដូវកាល2022បាទហើយកន្លងមកខ្ញុំធ្លាប់បាននិយាយប្រាប់បងប្អូនហើយថាការបង្កើតក្រុមហ៊ុនលីកបាល់ទាត់កម្ពុជានេះដើម្បីនាំបាល់ទាត់អាជីពកម្ពុជាហ្នឹងដែលរាល់ថ្ងៃមិនទាន់អាជីពនៅឡើយហ្នឹងឲ្យឈានទៅកាន់កម្រិតអាជីពហើយនាំកម្រិតលីករបស់យើងឲ្យក្លាយទៅជាលីកខ្លាំងបំផុតមួយក្នុងតំបន់អាស៊ីអាគ្នេយ៍និងនាំលីករបស់យើងនាំក្លឹបរបស់យើងឡើងកម្រិតទៅលេងពាន AFC Champions League បាទផែនការគឺទៅលេង Champions League លេងចង់លេង AFC Cup ហើយបាទហើយក៏ដើម្បីពង្រឹងគុណភាព Live នៅក្នុងលីករបស់យើងពង្រឹងគុណភាព Live នៅក្នុង Cup របស់យើងពង្រឹងគុណភាពអញ្ញាកណ្ដាលហើយនឹងពង្រឹងក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាមិនឲ្យទៅទៅកម្ដរឆាកនៅក្នុងព្រឹត្តិការណ៍ជើងឯកអាស៊ីអាគ្នេយ៍ទៀតទេមិនមែនទៅ40 50 60 30 21 42 51អីទៀតទេគឺទៅដើម្បីឲ្យគេខ្លាចរអាដែរក្នុងនាមជាក្រុមជម្រើសជាតិមួយដែលខ្លាំងដែលមានកម្រិតប្រកួតប្រជែងប្រហាក់ប្រហែលគេពេលប៉ះវៀតណាមប៉ះថៃប៉ះឥណ្ឌូនេស៊ីម៉ាឡេស៊ីសិង្ហបុរីហ្វីលីពីនយើងលែងខ្លាចជាសាច់គួរជាប់ខ្លាញ់លើជ្រុញសម្រាប់គេនោះគឺជាផែនការរបស់ក្រុមហ៊ុនលីកគាត់ពង្រឹងទាំងអស់ដោយយើងធ្លាប់ឮទាំងអស់គ្នាថាលីកខ្លាំងជំរឿសជាតិខ្លាំងបាទអញ្ចឹងគុណភាពប្រកួតប្រជែងក្នុងលីកកាន់តែខ្ពស់សមត្ថភាពកីឡាករក្នុងលីកក៏កាន់តែប្រសើរឡើងហើយពេលនោះនាំឲ្យក្រុមជំរឿសជាតិកម្ពុជារបស់យើងនឹងក៏នឹងខ្លាំងជាងមុនដែរបាទមិនមែនដោយប៉ះវៀតណាមប៉ះម៉ាឡេស៊ីឥណ្ឌូនេស៊ីអីយើងធ្វើអីគេអត់បានគេអត់បារម្ភអំពីការប្រយុទ្ធរបស់យើងហើយនឹងអីផ្សេងផ្សេងទៀតបាទអញ្ចឹងខ្ញុំនឹងបង្ហើបរឿងមួយចំនួនក្រោយការប្រជុំនៅក្នុងអង្គប្រជុំថ្មីថ្មីនេះបាទជាមួយនឹងលោកសាទូឈីសៃតូដែលជា CEO បាទនាយកប្រតិបត្តិក្រុមហ៊ុនលីកកម្ពុជាបាទជាជាក់ថាបងប្អូនចង់ដឹងខ្លាំងមែនទែនកំពុងតែអន្ទះសាចង់ដឹងថាលីករបស់យើងរដូវកាលថ្មីនឹងយ៉ាងម៉េចឈ្មោះអីឲ្យប្រកាសមានប្រមាណក្រុមលេងរបៀបម៉េចអីរបៀបម៉េចក្រុមណាបានលេងខ្លះហើយលក្ខខណ្ឌនឹងយ៉ាងម៉េចយ៉ាងម៉ាខ្លះបាទសំបីតែប្រាក់រង្វាន់បាទក៏លោកសាទូឈីសៃតូគាត់ក៏កំពុងតែសិក្សាដែរបាទកំពុងតែសិក្សាគាត់ចង់ឲ្យប្រាក់រង្វាន់លីកបានកាន់តែច្រើនក
cầm ao chanh prà đồng quan lịch thái chuẩn bị cầm ao chanh prà đồng quan lịch việt nam chuẩn bị cầm ao chanh prà đồng quan lịch sinh hạ bồ rây lịch malaysia indonesia iran bị bà con cầm bông tại sắc xa đồng bay bằng cơn chấm nôn tật lôi sầm rạp prà đồng quan nơi con lịch là bỏ dương nơi con cap là bỏ dương thèm tiệt bà còn bên đây là vậy vậy mình mèn chặt để phơi tam nơi khơi thì bà trời cho lon cắt ca sắc xa trầm trời cho ba loa bà tiệt tông tận năng chấm nồi riêng ban bằng mán bà bà chấm nồi riêng ban đắp riêng chay mà thấy nó có bên một cái đây bà ai bà riêng chấm nồi ban can để chén riêng có nâng miền cái chọc lôi sầm rạp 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 nâng can để chén đây bà tại vậy với việc trời ca ca xã ca rụp rụm cái này tầng ở cái này đấy bà tiền nè cầm tro tiền club tiền lịch và cứ xã ca cái này và hai quạt máu nó cứ đồng bây riệp chom lịch là bảo dưỡng chiên tới cầm rất là chip hay nâng riệp chom pan ca cho tới xã chui club và quạt máu này đồng bây chui club ao club can đam mê cầm rất là chip club miền ra chân á sầm pon chập ba loa club miền cô ca chập ba loa miền chợ cậu vị say chập ba loa miền pan ca cho tới xã ạ thì vọt chập ba loa và đôi hỏi ngay club club quạt phơ đôi xa tới quạt sảnh phần tái quạt sảnh ban trâm tới sảnh quạt ở miền pan ca cho tới xã đồng bây ạ thì vọt đây quạt miền trâm tài mà cái là cô mà crom những thứ hay lên thôi mà giờ lên lên hay chọc chọc hay thím lên tiết lên hay chọc tiết quạt ở miền pan ca cho tới xã họ thương mấy chạy tin fan thương mấy chạy tin sponsor à thương mấy co sang bởi chia play phía bọc quạt nơi con ông đồng bon nơi con ông khai nơi con ông sọc khung khăn để quạt cầm bông được thật nơi nâng thương mấy ở việt can để chạy tin và thu mạch ở cùng bà đất mặt phía bà quát nâng can đẹp và xa lăng à thu mạch ở club nâng ruộng bàn dù ngoài anh và tụ bây xì bê khẳng mục tư và thiên club hỏa ngay nâng chúc có club nơi tại đầm lại ca bằng to và thiên club thamay mau cái bình chất nâng tựa xong bằng to ấy xem xe chân tư và tệ tôn tình nâng bộ phục chùm nâu và chăm khai và chăm chăm năm thu mạch ở việt can lăng đầm bây ở cùng bà đất ប្រខែរបស់កីឡាកររបស់មន្ត្រីនៅក្នុងក្លឹបនឹងកាន់តែប្រសើរកីឡាករកាន់តែខំហាត់បាទគ្រូបង្វឹកសញ្ញាបត្រកាន់តែខ្ពស់បាទអញ្ចឹងលោកសាស្ត្រសិទ្ធិសៃតុគាត់មកហ្នឹងក៏រៀបចំបាទក៏រៀបចំអីៗទាំងអស់ហ្នឹងបាទហ្នឹងឥឡូវយើងចាប់ដើមនិយាយអំពីលីករបស់យើងបាទមហិន្ទ្របាទបងជួយនិយាយពីភ្នំពេញក្រោនផង ແລະរដូវកាលປີ2021ມັນຈັ່ງເຫັນບາຊື່ຈຶ່ງອ້າຍລີກລະດູການປີ2021ໃຫ້ເຈິງເຄີຍໃຫ້ປະຮາງວານ150ຫ້າສັບລຽນຣຽວສໍາລັບຈຶ່ງອ້າຍລີກປີ2021ບາໄດ້ມີຊື່ຖ້າມັດໂຟນແຄມບູເດຍນລີກບາໂດຍສາແຕ່ມັດໂຟນຊິແນວອຸປະຖໍາບາປະຮາງວານ160ຫ້າສັບລຽນຣຽວເວຈັດ40000ດໍາລາໄດ້ບາຊ្រើនຊຽງກະລອງຕື້ບາຍັງໄວອູທາ1ດໍາລາ 160 ລຽນຫຼືສະໝາ40000ດໍາລາອັນຈັ່ງ160ຫ້າສັບລຽນລຽນເວຈິດ40000ໃຫ້ບາດອກແຕ່10ລຽນຈັ່ງ10ລຽນນັ້ນປີ5500ບາດອັນຈັ່ງມີນີ້ຖ້າຈຶ່ງອ້າຍລິກບໍ່ກັດຈິດໍາລານັ້ນຄື30000 ປີ5500ດໍາລາໄດ້ບາດສໍາລັບຈຶ່ງອ້າຍລິກບາດແຕ່ກະລອງມາໂດຍຂ້ອຍທ້ອບບານນິໄຍອັນຈັ່ງຖ້າຄລັບນາກະດ້ອຍໃນເລືອກນີ້ເກມັນຮູ້ປຶ້ງເລືອປະຮາງວານເດບາດເກມັນຮູ້ປຶ້ງເລືອປະຮາງວ
sponsor ការបណ្ដុះកីឡាករលក់ការបង្កើតសាលាបាល់ទាត់ទទួលសិស្សចូលហាត់បង់លុយបាទលក់កៅអៅសម្ភារៈកីឡាផ្សេងៗផែនការយុទ្ធសាស្ត្រប្រចាំតំបន់ប្រចាំទ្វីបប្រចាំពិភពលោកប្រចាំប្រទេសប្រចាំអីច្រើនណាស់បាទហ្នឹងហើយហើយភ្នំពេញក្រោនក្នុងនាមជាជើងឯកលីគពួកគាត់នឹងប្រកួតវគ្គចែកពូល AFC Cup 2022មិនចឹងទេបាទហើយវិសាខាក្នុងនាមជាជើងឯក Cup បានលេងវគ្គជម្រុះ AFC Cup 2022ប៉ុន្តែចាប់ពី2023ទៅយើងនៅសល់តែកលាស់កៅអីទេលេង AFC Cup បាទហើយកលាស់កៅអីនោះនឹងបានទៅជើងឯកលីគរបស់យើងមានន័យថាម្ចាស់ពានរង្វាន់សម្ដេចហ៊ុនសែនរដូវកាលក្រោយនឹងមិនបានកៅអីលេង AFC Cup 2023ទេបានតែជើងឯកលីគតែប៉ុណ្ណោះក៏ប៉ុន្តែលោកសាទស៊ីសៃតក៏ទើបតែមកដល់នឹងធ្វើជា CEO ក្រុមហ៊ុនលីគនឹងគាត់កំពុងតែធ្វើការយ៉ាងសស្រាក់សស្រាំដើម្បីវិវត្តលីករបស់យើងទៅកម្រិតអាជីពដើម្បីវិវត្តលីករបស់យើងឈានចូលដល់ពាន AFC Champions League បាទហើយសំបីតែនៅក្នុងពាន AFC Cup ក៏ដោយបើទោះបីជានៅពេលខាងមុខយ៉ាងណាយ៉ាងណីក៏
សង្ឃឹមថាយើងនឹងបានកៅអីលេងបន្ថែមដែរបាទដូចជាម៉ាឡេស៊ីសង្ហបុរីអេផ្សេងផ្សេងហ្នឹងគេមានកៅអីលេងជម្រុះឆាំពីលីកផងគេមានកៅអីលេង AFC Cup ផងបាទក្នុងតំបន់អាស៊ីអាគ្នេយ៍យើងនេះមានតែថៃមួយទេដែលមិនលេង AFC Cup ហើយកម្រិតរបស់គេខ្ពស់ជាងគេប្រចាំតំបន់គេបានកៅអីលេង AFC Champions League ច្រើនកៅអីបាទទាំងវគ្គចែកពូលទាំងវគ្គជម្រុះបាទហ្នឹងហើយនិយាយអំពីភ្នំពេញក្រោមបន្តិចទៀតក្នុងនាមជាក្រុមការពារជើងឯកបាទពួកគាត់ក៏ប្រកាសពីការបន្លាយកិច្ចសន្យាបន្ថែមបន្តកិច្ចសន្យាថ្មីជាមួយនឹងកីឡាករបរទេសសំខាន់ដូចជា Yudai Ogawa បាទដូចជា Andres Nieto បាទ2022នៅតែនៅជាមួយភ្នំពេញក្រោមដដែលបាទមកទៅសុសាទៅលីក3ថៃហើយបាទហើយកីឡាករ Valerie Rishin បាទក៏ដូចជាកីឡាករ Takaki Ose ទាំងពីរអ្នកនេះនៅមិនទាន់ត្រូវបានប្រកាសអំពីការបន្លាយកិច្ចសន្យាថ្មីនៅឡើយទេបាទហើយកីឡាករបរទេសមួយអ្នកទៀតដែលនឹងចូលមកជំនួសមកទៅសុសាហ្នឹងក៏មិនទាន់ត្រូវបានប្រកាសថាជានរណាដែរបាទបាទយាយពួកគាត់កំពុងតែស្វែងរកបន្ថែមទៀតពួកគាត់ស្វែងរកកីឡាករល្អល្អវាត្រូវការពេលវេលាចាយពេលវេលាច្រើនដែរតម្រាំតែសម្រាប់សម្រាំងពិនិត្យពិច័យសម្រាប់យកកីឡាករណាម្នាក់បាទព្រោះថាមិនមែនចេះតែយកមកឆៅឆៅទេបាទយកមកឆៅឆៅឡៃឡងលេងអត់កើតទេបាទហើយក្រុមត្រូវលេង AFC Cup ផងបាទត្រូវការកីឡាករកាន់តែល្អបាទអូខេហើយតកតងទៅនឹងប្រាក់រង្វាន់លីកបាទដូចខ្ញុំបានជម្រាបជូនមុននឹងអញ្ចឹងថាយើងបាន10000យើងបាន150លានដែរបើគិតជាលុយដុល្លារហ្នឹងវា37500ដុល្លារដែរហើយលោកសាទសៃតូគាត់កំពុងតែសិក្សាអំពីលទ្ធភាពក្នុងការបង្កើនប្រាក់រង្វាន់ហ្នឹងដែរបើទោះបីជាមិនទាន់អាចបង្កើនបានក្នុងរដូវកាល2022ឬក៏យ៉ាងណានៅពេលខាងមុខក៏មុខជានឹងបង្កើនហើយគាត់កំពុងតែព្យាយាមរក sponsor បន្ថែមគាត់កំពុងតែណែនាំដល់ក្រុមហ៊ុន sponsor ផ្សេងៗដែលចាប់អារម្មណ៍បាទដូចជាក្រុមហ៊ុនជប៉ុនក្រុមហ៊ុននេះនោះបាទដើម្បីឲ្យ sponsor league របស់យើងកាន់តែច្រើនគាត់កំពុងតែគីកោនិយាយឲ្យខ្លីទៅគាត់កំពុងតែគីកោបាទអ្នកឧបត្ថម្ភឲ្យច្រើនសម្រាប់ league របស់យើងបាទហើយគាត់នឹងនៅពេលដែលមានលទ្ធភាពហ្នឹងគឺដំឡើងប្រាក់រង្វាន់បាទជើងឯរង league cup មកពីរង្វាន់ឯកតជនកីឡាករល្អអ្នកចាំទីល្អបៃជើងមាសឯផ្សេងៗបាទហើយចំពោះលីករបស់យើងរដូវកាលថ្មីខ្ញុំសូមបង្ហើបចំណុចសំខាន់ជូនដល់បងប្អូនអស់គ្នាឲ្យបានជ្រាបបាទនៅក្នុងលីករបស់យើងរដូវកាលថ្មី2022ចំនួនក្រុមមិនដូចមុនទេប្រែប្រួលបាទចំនួនប្រកួតក៏នឹងប្រែប្រួលដែរប៉ុន្តែមិនមែនប្រែប្រួលពីច្រើនមកតិចទេណាប្រែប្រួលពីតិចទៅច្រើនចំនួនប្រកួតបាទឈ្មោះលីកក៏នឹងផ្លាស់ប្ដូរបាទហើយសមាជិកភាពកីឡាករបរទេសក៏នឹងមានបំរែបំរួលខ្លះដែរបាទគាត់កំពុងតែធ្វើយ៉ាងណាឲ្យលីករបស់យើងកាន់តែមានកម្រិតប្រកួតប្រជែងខ្ពស់បាទកម្រិតប្រកួតប្រជែងខ្ពស់លេងស្វិតស្វាញពេលនោះកីឡាកររបស់យើងក៏នឹងរីកចម្រើនកើនសមត្ថភាពបច្ចេកទេសបបិសោតាមនឹងដែរបាទលេងមានទៀតហើយលទ្ធផល70 80 91 61អីនៅក្នុងឆ្នាំ2022លែងមានទៀតហើយបាទហើយលែងមានទៀតហើយការប្រកួតដែលគ្រាន់តែឃើញគូលេងសប្តាហ៍ហ្នឹងថាអូក្រុមនេះដឹងតែឈ្នះហើយក្រុមនោះដឹងតែឈ្នះហើយអូយ៉ាងតិចក៏ប៉ណ្ណេះ0យ៉ាងតិចក៏ប៉ណ្ណោះ0លែងមានទៀតហើយបាទកម្រិតលីករបស់យើងនឹងប្រសើរឡើងភាពប្រកួតប្រជែងកាន់តែខ្ពស់ឡើងបាទភាពជក់ចិត្តការល្អមើលនឹងកើតមានឡើងគ្រប់ការប្រកួតបាទហើយចំនួនប្រកួតច្រើនជាងមុនចំនួនពានរង្វាន់ក៏ទំនងជានឹងច្រើនជាងមុនផងដែរបាទថ្ងៃ30ធ្នូប្រកាសហើយបាទក្រុមហ៊ុនលីកនឹងប្រកាសជាផ្លូវការបាទអ្វីៗគ្រប់យ៉ាងខ្ញុំបានដឹងហើយព្រោះគាត់បានប្រាប់ខ្ញុំអស់ហើយគ្រាន់តែគាត់ក៏សុំឲ្យរក្សាសិទ្ធដែរថាចាំក្រុមហ៊ុនលីកប្រកាសនៅថ្ងៃទី30ខែធ្នូឆ្នាំ2021បាទអញ្ចឹងអ្វីនឹងត្រូវបានបង្ហាញនៅក្នុងរយៈពេលត្រឹមតែ4ថ្ងៃទៀតទេបងប្អូនបាទថ្ងៃទី30ធ្នូ2021ក្រុមហ៊ុនលីកកម្ពុជានឹងប្រកាសជាផ្លូវការជាសាធារណៈឲ្យបងប្អូនបានដឹងបាទនឹងមិនមានចំនួនក្រុមដែលចេះតែមានដើម្បីតែមានឲ្យតែឃើញតែចំនួនទៀតទេ
ពេលនេះគឺផ្ដោតលើគុណភាពបាទផ្ដោតលើគុណភាពបាទផ្ដោតលើគុណភាពបាទហើយសូមបញ្ជាក់ថាក្រុមហ៊ុនលីកបានរៀបចំស្តង់ដារកំណត់លក្ខខណ្ឌទៀមទាលក្ខខណ្ឌ club licensing លក្ខខណ្ឌ professional criteria បាទត្រូវធ្វើអីគឺគាត់បានរៀបចំរួចអស់ហើយហើយក្លឹបណាដែលបំពេញបានគឺបានលេងលីក2022ក្លឹបណាដែលបំពេញមិនបាននឹងមិនបានលេងលីកកំពូលទេប៉ុន្តែពួកគេនឹងធ្លាក់ទៅលេងលីក2បាទពួកគេនឹងធ្លាក់ទៅលេងលីក2ហើយសូម្បីតែលីក2របស់យើងរដូវកាលក្រោយហ្នឹងក៏នឹងមានកម្រិតប្រកួតប្រជែងខ្ពស់ដែរមិនមែនជាលីក2គាត់ថាធម្មតាមានតែយុវជនមានតែអីហ្នឹងមានតែប្រមាណក្រុមហ្នឹងដូចមុនទៀតទេបាទលីក2ទើបតែចប់នេះដែលយុវជនសាលាកាឡាបាតតជាតិបាទទីជាម្ចាស់ជើងឯកហ្នឹងរដូវកាលក្រោយកូននឹងខ្លាយទៅជាលីក2ដែលមានលក្ខណៈអាជីពស្តៀងទៅនឹងលីកកំពូលដែរបាទហើយមិនមែនជាការប្រកួតដែលអូលីកកំពូលលេងចប់ឡើងមួយខែពីរខែហើយបានលីក2ទៅមិនចាប់ដើមលេងលីកនារីទៅមិនចាប់ដើមលេងអីអញ្ចឹងអត់ទេបាទយើងឃើញលីកអាជីពស្រុកគេមិនយើងនឹងវិវត្តទៅអញ្ចឹងដូចគ្នាដែរក្នុងចំណុចមួយចំនួនបើទោះបីជាមិនទាន់ដូចគេ 100% ក៏ដោយលេងដំណាលគ្នាបាទសៅអាទិត្យដូចគ្នាលីកចាប់ដើមពេលជាមួយគ្នាបាទអត់មានមុនអត់មានក្រោយអីទេបាទហើយនឹងចំណុចផ្សេងៗទៀតជាច្រើនដែលខ្ញុំបានបង្ហាប់ចំណុចគោលគោលអំបញ្ញមិញបងប្អូនរងចាំទស្សនាទាំងអស់គ្នារងចាំតាមដានទាំងអស់គ្នានៅថ្ងៃទី30ខែធ្នូ2021ក្រុមហ៊ុនលីកនឹងប្រកាសហើយខ្ញុំជឿជាក់ថាបងប្អូននឹងភ្ញាក់ផ្អើលបាទបងប្អូននឹងភ្ញាក់ផ្អើលបាទ